ខ្ញុំបាទសូមគ្រប់ជំរាបសួរដល់ឪពុកម្ដាយបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព្រមាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគ្រប់និងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព្រមានមួយដែលមានចំណោះជើងថាពិតជាមិនធម្មតាមែនអតិពលបទចម្រៀងរបស់វ៉ាន់ដាអាចធ្វើឲ្យកីឡាករប្រដាល់ថៃល្បីពីររូបយកមកច្រៀងតាមយ៉ាងសប្បាយរីករាយអាចចាត់ទុកថានេះគឺជារឿងដ៏ល្អមួយសម្រាប់ខ្មែរយើងដែលមានសិល្បករដ៏មានទេពកោសល្យអាចធ្វើឲ្យជនបរទេសនៅលើពិភពលោកបានមានការចាប់អារម្មណ៍តាមរយៈបទចម្រៀងរហូតអាចធ្វើឲ្យពួកគេខំប្រឹងរៀនច្រៀងតាមភាសាជាតិយើងថែមទៀតផងយ៉ាងណាមិញថ្មីៗនេះឃើញថាមានវីដេអូមួយឃ្លីបត្រូវបានអ្នកលេងបណ្ដាញសង្គមមានការចែករំលែកជាច្រើនផងដែរហើយនៅក្នុងវីដេអូនោះគេបានឃើញថាកីឡាករប្រដាល់ថៃដែលសុទ្ធសឹងតែជាអ្នកមានភាពលេចធ្លោបាននាំគ្នាច្រៀងបទចម្រៀងរបស់វ៉ាន់ដាទោះបីជាច្រៀងតាមភាសាយើងមិនច្បាស់ក៏ពិតមែនតែមើលទៅពួកគេពិតជាសប្បាយរីករាយនៅក្នុងការច្រៀងបទចម្រៀងរបស់វ៉ាន់ដាខ្លាំងណាស់ជាមួយគ្នានេះដែរគេបានឃើញកីឡាករប៉តថបានច្រៀងបទនារីជឿនលឿនចំណែកកីឡាករណាប៊ីលបានច្រៀងរ៉េបបទថាមទូរ៉ៃដែលសុទ្ធតែជាបទចម្រៀងរបស់តារារ៉េបខ្មែរគឺលោកវ៉ាន់ដាហើយបទទាំងអស់នេះដែរគឺកំពុងតែល្បីខ្ទរខ្ទារពេញស្រុកថៃផងដែរក្រោយបានស្ដាប់កីឡាករប្រដាល់ជួមុខថៃខំរៀនច្រៀងតាមសំនៀងជាភាសាខ្មែរបែបនេះហើយធ្វើឲ្យមហាជនខ្មែរមួយចំនួនបានបញ្ចេញមតិបែបនេះថាសើចរឿងពោះហើយបងវ៉ាន់ដានៅថៃអ្នកណាក៏ស្គាល់ដែរបងមើលទៅសប្បាយនៅចិត្តបរទេសពេលគេនិយាយខ្មែរសប្បាយសើចណាស់សប្បាយសប្បាយខ្មែរថៃចូលចិត្តគ្នាពីរោះណាស់បងតែមិនដឹងថាម៉េចមើលទៅពួកគាត់សប្បាយសប្បាយណាស់យ៉ាប់តែវែនតាបាទហើយអត្តបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា